បងប្អូនអរគ្នាបាទម៉ូតមួយគ្រឿងនេះខ្ញុំធ្លាប់មាននៅក្នុងស្តុកមួយដងដែរប៉ុន្តែភ្ញៀវគាត់ទិញយកទៅបាត់ហើយហើយក៏មានមិត្តភក្តិគាត់ចង់បានមួយគ្រឿងទៀតតែថ្ងៃនេះតែមិនចូលស្តុកមកដូច្នេះហើយខ្ញុំថតវីដេអូជូនបងប្អូនទស្សនាទាំងអស់ភ្ញៀវទៅហើយបើសិនជាភ្ញៀវគាត់ចង់ទិញអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំបានព្រោះបាទហើយលេខទូរស័ព្ទខ្ញុំ088 24 64 516លក្ខណៈពិសេសនៃកង់មួយគ្រឿងនេះដែលភ្ញៀវគាត់ស្រឡាញ់ភ្ញៀវខ្ញុំម្នាក់ឯណាតែបើបងប្អូនស្រឡាញ់អាចទិញឥឡូវឥឡូវបានព្រោះបាទកង់គ្រឿងនេះគឺមានប្រភេទនេះប្រភេទរុននេះ3 3 3ជួរគឺកម្រមានដែរព្រោះបាទរុន3ជួរនេះយើងអាចដាក់ជាអាខាងមុខដាក់ខាងមុខដាក់អីហើយមាន3ជួរហ្នឹងគឺកម្រភាគច្រើនមានតែ2ឬក៏1តែនេះមាន3ជួរហើយ3កន្លែងដាក់ជើងទឹកវិញមានទៅនេះផងទៅនេះផងទៅនេះផងបងប្អូនចង់ដាក់ទៅណាក៏បានដែរដាក់ទៅនេះទៅនេះទៅនេះហើយមួយទៀតគឺចតុលកដាលនឹងល្អចតុលកដាលនេះស្រួលដាក់ចេះបងបាទតម្លាក់ចេះមកស្រួលលឹបស្រួលនឹងល្អហើយដាក់មកយើងត្រង់នេះត្រង់មកហើយកង់នេះគឺមិនទាន់រៀបចំ100%ទេតម្លាក់ពីទូកង់តន័រមកថតជូនបងប្អូនទស្សនាតែម្ដងហើយពណ៌វិញពណ៌រៀងពងមាន់បងបាទមួយគ្រឿងនេះហើយចំពោះរៀបមិនទាន់រៀបហ្នឹងយ៉ាងម៉េចមិនទាន់រៀបហ្នឹងគឺយើងមិនទាន់លាងទឹកមិនទាន់សារ៉េប្រាំងសារ៉េអីថែមខ្លាញ់កោថែមអីឲ្យ smooth ជាងដូចធម្មតាអញ្ចឹងគឺយើងយកមកដល់យើងតរង់តែខ្នងជូតសម្អាតដីទីទួចយើងថតជូនបងប្អូនមើលសិនដោយកង់គ្រឿងនេះប្រើជាមួយប្រាំងឌីសសំឡេងគេបរោះតែនេះនៅកេតប្រាំងបងដូចសលេងកេតប្រាំងបន្តិចអត់កេតប្រាំងដោយសារតែយើងមិនទាន់រៀបចំបងបាទយើងមិនទាន់រៀបចំបាន100%សារ៉េប្រាំងបីវាកេតលើសលេងងែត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 ហ្នឹងតែសំឡេងដុំអីលើបរោះកង់គ្រឿងនេះសលេងដុំអីលើបរោះឲ្យវង27កន្លះហើយខាងមុខនេះប្រើតាមម្លេចទេបងបាទឈឹបខាងមុខនេះប្រើតាមម្លេចទេហើយខាងក្រោយនេះដូចជាមាន8លេខបងប្អូនបាទមុខមាន1ក្រោយមាន8កសែតអីនៅស្អាតទេបងប្អូនបាទនៅមកស្អាតហើយចំពោះប្រាំងអីទីទៀតខ្ញុំបង្ហាញជូនបងប្អូនហើយយើងតម្លាក់សុំតម្លាក់យតលបន្តិចទៅកង់នេះខាងមុខនេះប្រើជាមួយនឹងដៃលេខចុចមាន8លេខបងបាទដៃលេខចុចនេះមាន8លេខប៉ុន្តែអូខ្ញុំតែមើលឃើញមិញគឺវាវាបាក់ចុងបន្តិចបងបាទបាក់ចុងដៃលេខចុចនេះបន្តិចតែនៅ smooth ធម្មតាបងបាទបាក់តែត្នេះបន្តិចទេបងបាទខ្ញុំភ្លេចមើលមិញតែអត់អីទេនៅដំណើរការធម្មតាមើលអត់ចង់ដឹងនេះតើខ្ញុំប្រាប់ដូច្នេះហើយគឺខ្ញុំផ្ដល់ពីគេហៅថាមុនបងប្អូនទិញតាមចឹងឲ្យបានមើលផ្ទាល់ទៅយើងប្រាប់គ្រប់កន្លែងអញ្ចឹងបងប្អូនទទួលយកបានមិនបានអញ្ចឹងហើយចំពោះកែបអីបងប្អូនបាទនេះកែបមកទឹកហើយស្បែកកែបអីបងប្អូនបាទអូមកស្អាតអត់មានប្រេះអត់មានអីញញ៉ៃឲ្យទន់ល្អភេទនេះហើយបងប្អូនមើលខាងនេះអស់ចិត្តហើយបងប្អូនមកមើលខាងនេះម្ដងបងប្អូនបាទគឺមួយគ្រឿងនេះពិសេសបងប្អូនបាទពិសេសដូចដៃអានេះអីអានេះគឺទឹកថ្នាំវាឆ្កូតតិចតួចមកទឹកបងប្អូនបាទព្រោះយើងឲ្យបានលាយថ្នាំបាញ់ណាព្រោះបងប្អូនយើងលាយថ្នាំក៏បានដែរលាយថ្នាំបាញ់មកស្អាតពណ៌ដូចបេះបិទបងប្អូនមើលអត់ដឹងទេតែដាក់ប៉ុណ្ណេះទៅវាមកទឹកវាតែមានឆ្កូតខ្លះបើវាស្អាតពេកវាឡើងតម្លៃខ្ពស់ពេកហ្នឹងបងបាទអញ្ចឹងបងបាទអានេះគឺប្រើជាមួយនឹងខ្សែលាក់នៅក្នុងតួទាំងខ្នេះខ្នេះលាក់ទាំងសងខាងហ្មងលាក់រត់នៅក្នុងតួស្រាប់អានេះចេញមកខាងក្រោមនេះចេញមកខាងប្រាំងឌីសនេះបងបាទប្រាំងឌីសហើយកសែតប្រាំងអីក្រាស់ល្អបាទសលេងកសែតប្រាំងនេះក្រាស់ល្អហើយបោះ Tektro ហើយដុំកាច់មុខដុំកាច់ក្រោយបងប្អូនបាទដៃលេចុចចតុលស៊ីនកែបស៊ីនស្រោមដៃអីស៊ីន។